នៅវៀតណាមគេមានរួយអាននៅឡាវគេមានលួងព្រះបាងហើយនៅកម្ពុជាយើងគឺមានខេត្តបាត់ដំបងដែលមានភាពពិសេសមិនចាញ់គេទេខ្ញុំនិយាយមែនណាបងប្អូនមកនេះគឺខ្ញុំមានចេតនាតែម្ដងចង់ឲ្យខេត្តបាត់ដំបងយើងល្បីល្បាញតាក់ទាញភ្ញៀវទេសចរឲ្យខ្លាំងខ្ញុំនិយាយនេះបងប្អូនមិនមែនប្រៀបប្រដូចឬក៏ប្រៀបធៀបខ្លួនឯងទៅនឹងប្រទេសឡាវឬក៏វៀតណាមទេក៏ប៉ុន្តែខ្ញុំមើលទៅលើសក្តានុពលនិងភាពស្រដៀងគ្នានៃខេត្តបាត់ដំបងរបស់យើងណាគឺស្រដៀងជាមួយនឹងលួងព្រះបាងជាមួយនឹងរួយអានមែនតើទីមួយគឺសំណង់បេតិកភណ្ឌសំណង់បារាំងទីពីរនេះជាប់មាត់ទឹកនេះយើងជាប់ស្ទឹងសង្កែនៅរួយអានអីគេជាប់មាត់ទឹកតាក់ទាញទេសចរខ្លាំងណាស់ណាហើយលួងព្រះបាងក៏គេមានទន្លេមេគង្គដូចគ្នាហើយខ្ញុំមើលសក្តានុពលទាំងនេះខ្ញុំគិតថាអូបាត់ដំបងពិតជាអស្ចារ្យមែនតើមិនចាញ់ទីក្រុងរបស់គេពីរហ្នឹងឯងក៏ប៉ុន្តែបើប្រៀបធៀបជាមួយនឹងការតាក់ទាញភ្ញៀវទេសចរយើងនៅក្នុងកម្រិតមួយដែលរៀងតិចមែនតើហើយនៅពេលដែលខ្ញុំចេញវីដេអូពីខេត្តបាត់ដំបងបងប្អូនយើងចេះតែនិយាយតែចេះធ្វើផ្លូវឲ្យស្អាតសិនទៅតាក់ទងជាមួយនឹងចំណុចនេះខ្ញុំមិនហ៊ាននិយាយស៊ីជម្រៅទេបងប្អូនដោយសារតែគម្រោងនីមួយៗដូចជាការធ្វើផ្លូវអញ្ចឹងត្រូវការទៀមទាការសិក្សាឬក៏ស្វែងយល់ពីចំណុចមួយពីរឲ្យច្បាស់លាស់ក៏ប៉ុន្តែពីខ្ញុំទៅវិញខ្ញុំសូមសំណូមពរទៅដល់ក្រសួងពាក់ព័ន្ធនិងរដ្ឋបាលខេត្តបាត់ដំបងធ្វើយ៉ាងណាការជួសជុលផ្លូវនៅក្នុងក្រុងបាត់ដំបងដែលជាទីក្រុងបេតិកភណ្ឌរបស់យើងនេះឲ្យកាន់តែបានលឿននិងឆាប់រហ័សដើម្បីធ្វើឲ្យតំបន់ទេសចររបស់យើងគឺកាន់តែមានលក្ខណៈល្អប្រសើរកាន់តែមានសោភ័ណភាពឯយ៉ាងណាមិញខ្ញុំមកលើកនេះខ្ញុំឃើញថាមានការកែប្រែច្រើនមែនទែនសួនច្បារនៅជុំវិញស្ទឹងសង្កែនិងផ្លូវមួយចំនួនគឺស្អាតជាងមុនច្រើនបើប្រៀបធៀបជាមួយនឹងការពីលើកមុនដែលខ្ញុំមកទស្សនាណាបងប្អូនហើយមុននឹងទៅបន្តមើលតំបន់ទេសចរផ្សេងផ្សេងនិងអត្ថន័យដែលខ្ញុំចង់និយាយមុននឹងចេញដំណើរទៅថតបងប្អូនខ្ញុំតែងតែមានរបស់មួយជាប់ខ្លួនយកទៅឆុងញ៉ាំរហូតនោះគឺកាហ្វេ Golik កាហ្វេ Golik គឺជា brand របស់ខ្មែរយើងមូលហេតុដែលខ្ញុំចូលចិត្តញ៉ាំកាហ្វេនេះទី1ណាបងប្អូនគឺសន្សំសំចៃថវិកាមែនតែនទិញតែមកកញ្ចប់ឲ្យញ៉ាំបានច្រើនថ្ងៃហើយយកដាក់តាមខ្លួនក៏មានភាពងាយស្រួលដែរកាហ្វេ Golik មានរសជាតិឆ្ងាញ់មែនតែនដោយសារតែប្រើគ្រាប់កាហ្វេ Robusta មកពីប្រទេសប្រាស៊ីលដែលជាកម្រិតផ្កាយ5តែម្ដងញ៉ាំទៅវាមានជាតិគ្រីមហើយស្ករអំពៅធម្មជាតិតែម្ដងហើយអត់ធ្វើទុកណាអ្នកដែលញ័រសាច់ញ៉ាំកាហ្វេហ្នឹងញ៉ាំ Golik ទៅគឺត្រូវតែម្ដងហើយបើចូលចិត្តញ៉ាំពេលយប់អីដូចខ្ញុំទៀតណាអត់មានធ្វើទុកដល់ដំណេកយើងនោះទេរសជាតិគេខ្ទិះឆ្ងាញ់តែម្ដងដូចជាកាហ្វេម៉ាស៊ីនអញ្ចឹងខ្ញុំអ្នកញ៉ាំកាហ្វេបងប្អូនអញ្ចឹងរសជាតិកាហ្វេគឺតោះតែត្រូវមាត់តោះតែរសជាតិចេញមករៀងអឺ premium ដែរទៅត្រូវមាត់ខ្ញុំអញ្ចឹង Golik នេះគឺជួយសន្សំចៃថវិកាខ្ញុំច្រើនមែនតើហើយងាយស្រួលដើររកទិញបងប្អូននៅតាមតំណាងចែកចាយនៅតាមផ្សារហ្នឹងគឺមានហើយអញ្ចឹងចំណុចដែលខ្ញុំចង់និយាយដំបូងគេតាក់ទងជាមួយនឹងទីក្រុងបេតិកភណ្ឌបាត់ដំបងគឺសំណង់អាគារសំណង់អាគារបារាំងនៅខេត្តផ្សេងផ្សេងនៅជុំវិញស្រុកខ្មែរយើងគឺមានច្រើនស្ទើរតែគ្រប់បណ្ដាខេត្តក៏ប៉ុន្តែនៅបាត់ដំបងខ្ញុំសុំសុំតណាខេត្តផ្សេងបាត់ដំបងស្អាតជាងគេអានេះតាមខ្ញុំមើលឃើញណាហើយខ្ញុំក៏ធ្លាប់បានឃើញឯកឧត្តមអភិបាលខេត្តផុសដែរថាធ្លាប់បានទៅសិង្ហបុរីឃើញថាសំណង់បែបនេះគេទុកចិញ្ចើមផ្លូវដើរគេតាក់ទាញទេសចរឲ្យជួយចង់ជំរុញឲ្យបងប្អូនដែលគាត់រស់នៅសំណង់បែបនេះធ្វើតាមគេអញ្ចឹងណាខ្ញុំសរសើរនៅផ្នត់គំនិតនេះមែនតើអញ្ចឹងសង្ឃឹមថាបងប្អូនដែលជាម្ចាស់កម្មសិទ្ធិសំណង់បេតិកភណ្ឌទាំងអស់សូមកុំមានការផ្លាស់ប្ដូរសំណង់អីនឹងទុកផ្លូវដើរឲ្យបានស្អាតហើយរក្សារចនាសម្ព័ន្ធផ្ទះយើងឲ្យបានល្អពីព្រោះថាសំណង់នេះទៅថ្ងៃមុខទៅគឺជារបស់កម្រមែនតើនឹងមានតម្លៃថ្លៃខ្លាំងបំផុតហើយពីខ្ញុំទៅវិញដែរសង្ឃឹមថាបងប្អូនដែលជាម្ចាស់ផ្ទះទាំងអស់អាចច្នៃធ្វើអាជីវកម្មណាដែលតាក់ទាញដើម្បីជាផ្នែកមួយជួយជំរុញទេសចរយើងហើយចំណុចទី2តាក់ទងជាមួយនឹងស្ទឹងសង្កែឥឡូវខ្ញុំឃើញដូចមានទូកជិះណាគ្រាន់តែអត់សូវសកម្មពេលយប់អីហ្នឹងរៀងស្ងាត់អញ្ចឹងបើយើងធ្វើឲ្យវាសកម្មឲ្យផ្សព្វផ្សាយកាន់តែទូលំទូលាយជាងនេះល្អមែនតើពីព្រោះដូចនៅរួយអានអញ្ចឹងនិយាយម្ដងទៀតអត់ប្រៀបធៀបជាមួយគេទេលោកអើយគ្រាន់ថាពេលយប់ហ្នឹងនៅមាត់ទឹកគេហ្នឹងមួយជីទូកថឹកអាធំណាអញ្ចឹងសង្ឃឹមថាស្ទឹងសង្កែយើងនឹងមានការរៀបចំឬជួយសម្រួលបែបណាដើម្បីតាក់ទាញភ្ញៀវទេសចរបន្ថែមហើយបើនិយាយពីតំបន់ទេសចរធម្មជាតិមិនបាច់ទៅឆ្ងាយដល់សំឡូតសំពៅលូនេះទេយើងនិយាយត្រឹមភ្នំបណ្ណន់ឯកភ្នំហើយភ្នំសំពៅគឺគ្រប់គ្រាន់ហើយសម្រាប់ភ្ញៀវទេសចរទៅស្នាក់នៅ2យប់ឬ3យប់ហ្នឹងគឺដើរទៅមិនខកបំណងទេហើយយើងមានតំបន់ទេសចរច្រើនទៀតមែនតើហើយចំណុចមួយទៀតដែលជាអីមួយដែលខេត្តបាត់ដំបងឈ្នះគេហ្មងគឺម្ហូបអាហារអញ្ចឹងវីដេអូបន្តបន្ទាប់តាក់ទងជាមួយនឹងម្ហូបអាហារតាក់ទងជាមួយនឹងតំបន់ទេសចរ detail មួយមួយភ្នំសំពៅហ្នឹងណានៅវីដេអូក្រោយទៀតអញ្ចឹងសង្ឃឹមថាបងប្អូននឹងរងចាំទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាអ្នកបាត់ដំបងនឹងអឺយល់ពីចេតនាដែលខ្ញុំមកដល់ទីនេះហើយខ្ញុំចង់ចូលរួមផ្សព្វផ្សាយអរគុណអ្នកទាំងអស់គ្នាអូមួយវិញទៀតបងប្អូនយើងមានលក្ខណៈពិសេសមួយទៀតណាគឺវត្តអារាមសំណង់ស្ថាបត្យកម្មនៅបាត់ដំបងក៏ប្លែកខុសពីគេដែរអញ្ចឹងវីដេអូមួយនេះប៉ុណ្នេះ។